រៀបចំពិធីឆ្លងឆ្នាំគឺវារៀបរយហើយណាខ្ញុំទៅហើយហេមើលចុះបងចង់ទៅណាទៅញ៉ាំភីហ្សាបងណារិនកុំខ្លាចម៉ាក់ច្បាស់ជាមិនយល់ព្រមជាដាច់ខាតតារាគ្មានថ្ងៃបានសមអំណងទេបាក់ញ៉ាំហ្មងទៅ
ប់យើងមើលយូរមួយតែច្រើនអីកាលណាបាត់ញ៉ាំនេះយូរដល់ទៅវិញស្ងាត់ចុះអូយលោកហេឡូតារានេះលោកតារានេះនេះមកហើយមិនអីទេស្នេហ៍ចាំអីតាលោកតារាគឺថាត្រូវតែតម្រង់ជួរគ្នាសិនខ្ញុំជាអ្នកវាជួរតើមានបញ្ហាអីមែនបើមានមែនទេខ្ញុំនឹងដេញស៊ីណាចេញពីការងារអូយលោកតារានេះដូចជាសហការពេកគ្នាចាក់ណាក៏ដល់សពខ្ញុំបានខ្ញុំមិនយកយល់ទេគេកហែមមិញបើដឹងមុខអ្នកកហែមខ្ញុំមានប្រវត្តិឲ្យអូតារានេះនេះសម្លេងមិញខ្ញុំតាកែមិញសម្លេងខ្ញុំតាចាតែកហែមតាអត់មានអីទេតារាតោះតើមានហេតុផលច្បាស់លាស់បើខ្ញុំមានប្រវត្តិឲ្យអូអូចេគឺចេលោកតារាខ្ញុំលឺលោកតារាចុះភ្លាមណាស់សិណារាប់លោកតារាអីនេះអញស្តាប់យើងទេស៊ីណាស៊ីណាបានលើអីនិយាយមកគឺឆែបានលោកតារាឲ្យខ្ញុំនិយាយឲ្យខ្ញុំនិយាយណាគឺនិយាយពីណែខ្ញុំស្រស់បំប្រងនិយាយពីរឿងតែមានក្តីសុខនិយាយពីរឿងតែសบายចិត្តបានទេបានស្តាប់យើងទេខ្ញុំនិយាយឆែអូយអូយស្តាប់ស្តាប់ពី baby ណ៎ខ្ញុំអាយមែនតើនេះបងអូនបងអូនខ្ញុំហ្នឹងលោកតារាចាំលោកតារាខ្ញុំហ្នឹងមិនខ្ញុំខ្ញុំមិនអត់មានអ្នកណាគេជួយខ្ញុំផងមិនចាំទេខ្ញុំណែអើលឺថាថ្ងៃឆ្លងឆ្នាំមានសប្រៃលោកតារាសប្រៃទៅហើយគឺថាតុកចិនមកតុកគឺមានទៀងបាយ2ក្បាលហើយមកហូប8មុខខ្ញុំថែមកត្រប10មុខអូយជាខ្ញុំគឺឈប់សិនកម្មករឆ្នាំម្នាក់ឡើងទៅដល់2នាក់មានរង្វាន់មាន 5G ឡើងទៅដល់ 10G អ្នកដែលឈ្នះថ្ងៃប្រកួតនោះគឺមានរង្វាន់ប្រាក់សិតមួយលានខ្ញុំឡើងទៅដល់3លានហើយរង្វាន់មាន 5G គឺឡើងទៅដល់ប្រហែល 15G អនុញ្ញាតឲ្យត្រឹមតែ12G តែប៉ុណ្ណោះបង
បានប្រាប់វិល័យទេតាថាបងជាអ្នកចេញលើខ្លួនឯងតែម៉ាក់មិនអនុញ្ញាតទេខ្ញុំយកស្គាល់តាមអ្នកម៉ាក់ឬចូលបងឲ្យច្រើនអីច្រើនគ្រាន់តែជ្រៀងសោះបងបានប្រាប់ហេតុផលទៅវិល័យទេតាចាត់ទុកថាបងសុំទៅចុះណាមិនមែនជារឿងខ្ញុំទេតែវាជារឿងរបស់ម៉ាក់ចប់ចប់ចប់បាត់បងជាដាច់ចប់តស៊ូជាមួយនឹងម្ដាយគិតថាតស៊ូកើតដែរបានប៉ុណ្ណឹងយកទៅបើបានច្រើនងំគ្នាទៅចាក់ទុយលេខចាញ់អស់ទៅដែរមើលណាគេជាអ្នកឡើងច្រៀងថ្ងៃប្រកួតអូនចំនួនអត់កំណត់ទេណាបើជួនទៅប្រហែលអ្នកក៏បានដែរចាំចាំគ្នាចាលោកតារាថ្ងៃអ្នកឡើងច្រៀងថ្ងៃនឹងតែងខ្លួនស្អាតផងនេះអូនចោអើបងអូយដល់តាំងហើយថ្ងៃហ្នឹងមកតាំងទៅតាំងជីមិនចាំងៃបងណារិនឲ្យខ្ញុំសុំទោសណាបើសិនជាចន្ទ្រានិងស៊ីណាគេមិនចូលរួមការប្រកួតខ្ញុំចាត់ទុកថាជាមុខខែកែគ្រីនាងណារិននាងស៊ីណានិងនាងចន្ទ្រាអីនោះត្រៀមឡើងប្រកួតលើឆាកទីរីដូច្នេះនាងត្រូវតែហាមតើយើងញ៉ាំពីយ៉ាងម៉េចទៅតែលើកនេះនាងគួរណាស់តែហាមគេទៅត្រូវហើយឲ្យតែខ្ញុំឡើងម្នាក់បានហើយហើយបានហើយបានយើងកំពុងតែរងទៅតែនេះកំពុងនិយាយអីណែគេមានសិទ្ធណាហើយឯងទៅហាមគេយ៉ាងម៉េចអាសម្លេងចង់នារាចូលរួមការប្រកួតក៏ចូលទៅព្រោះថាយើងមានបានកំណត់ចំនួនណាផ្នែកម្នាក់ម្នាក់ចង់បញ្ជូននារាទៅក៏បានខ្ញុំអត់ចូលចិត្តកំណត់បែបនេះឈប់គិតទៅណាបងណារិនឲ្យខ្ញុំសុំទោសណាបើសិនជាចន្ទ្រានិងស៊ីណាគេមិនចូលរួមកັບគាត់ខ្ញុំចាត់ទុកថាជាមុខខែគឺមួយក្រុមដេតែម្ដងជាងពីបាត់ទុកឲ្យហើយតែពេលយើងជាប់មកបាត់មកបាត់ទៀតយើងព្រីឲ្យគេហ្មងអញ្ចឹងយកបាត់ឆ្នាំ46អឺអាបាត់ហ្នឹងឡើយតា1 2 3ឆ
ឆ្នាំអូន16សូមស្រឡាញ់សូមស្រឡាញ់ឆ្នាំអូន16សូមស្រឡាញ់សូមស្រឡាញ់គ្មានព្រួយឡើយណាជីវិតណាកាប្រខ្លួនក្រអូនសាយឡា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 អូយមករូបបាត់ដឹងហើយហៅមកបាត់មកទៀតហើយនេះខ្ញុំកំពុងតែបារម្ភណាមិនដឹងថាតើរបាត់អីជ្រៀងឲ្យច្បាស់លោះហើយបែរជ្រើបាត់តើចាំមានជួយគ្រប់គ្រងបងឯងមែនហើយមែនហើយចលោបានឈប់ផងបងឯងជ្រៀងកុំឲ្យចាញ់គេទេបងមែនទេមកវិញតោះមកជ្រៀងអត់អីយេគេស្រីកំពុងកោះឥឡូវខ្ញុំជ្រៀងបាត់តាំងឆ្នាំអូន31ជ្រៀងណាអឺឆ្នាំអូនអីឆ្នាំនេះឆ្នាំអូន31ហើយណែគ្មានអ្នកណាឡើយគេដនដឹងខឹងម៉ែខឹងឪក៏មិនត្រូវខឹងគ្មានទីពុំនឹងឲ្យខឹងអ្នកណាអ្នកណាក៏ខ្ញុំមិនខឹងខឹងធ្វើអ្វីមិនតន់ដល់គូមិនព្រោះទេខំចឹងទៅទៀតប្រយ័ត្នចាញ់គេមែនហ្នឹងហើយអញ្ចឹងក៏បានដែរបានទេទៅទៅកាត់ចាញ់គេហៃបាក់មែនមិនដឹងទៅថាព្រិចព្រៀងយ៉ាងម៉េចឲ្យឈ្នះនាងនោះនេះទុកនឹងដំញោមញីអរ៉ាអូខៃសិមរីជ្រាបចូលវិញ្ញាណស្នេហានៅក្បែរប្រាប្រាថ្ងៃដែរបានជួបមកហើយចន្ទរាជ្រៀងព្រោះមែនណាមិនដឹងថាមិត្តភក្តិឯងជ្រឹងព្រោះយ៉ាងហ្នឹងទេនេះតែញ៉ាំមើលទៅសំឡីដូចជាជើងកំ plai ហើយឯងក៏រងកំ plai ដែរណាចន្ទ្រាខ្ញុំដូចជាមានប្រភ្នោថាជ័យកាច់សំឡីស្អីគេនេះទៅចាក់រុកអ្នកនាងណារិនដើម្បីបានរង្វាន់កម្មវិធីជ្រឹងកំ plai នេះអញ្ចឹងឲ្យគេបានរង្វាន់ទៅហើយបានទេខ្ញុំឲ្យទេមនុស្សដូចជាកាចាស់នេះបានមិនបានវាល្អជាងច
ស៊ីណាដែរគិតថាចង់បានអីមួយហើយបានដូចបំណងអត់ពេលមិនដែរចង់បានហើយពេលហ្នឹងអខ្លាំងណាស់អញ្ចឹងមើលទៅសម្លៃក៏គេចង់បានខ្លាំងដូចគ្នាដែរឲ្យគេទៅបាននេះខ្ញុំក៏ចង់បានដូចគ្នាដែរអញ្ចឹងស៊ីណាទៅតតស៊ូជាមួយនឹងសម្លៃនេះណែត្រូវហើយត្រូវតតស៊ូជាមួយនឹងជ័យកាចនោះតែចន្ទ្រាឯងត្រូវតែជៀងបាត់យឺតហើយខ្ញុំនឹងជៀងបាត់កំផែងអូខេហើយហើយឯងទៅណាហ្នឹងអឺគេទៅធ្វើតរាមតើទៅជាមួយណាគេនេះឯងដឹងហើយមកស៊ូទៀតខ្ញុំជួយមិនបានទេគឺខ្ញុំពិតជាជឿចិត្តខ្លាំងចាមៀបស៊ូចាមៀបស៊ូចាអូនសិនជួយជើងគួយយ៉ាងម៉េចអូនបានទៅមកផ្ទះនោះទេអូនចាមានខ្ញុំបានមើលហើយអ្នកមីងចាពេញចិត្តដែរអូនចាខ្ញុំមើលទៅអាគារល្អហើយទៅមើលទៅមានហងសួយទៀតមិនក៏អ្នកមីងលក់តម្លៃថោកណាស់ព្រោះខ្ញុំត្រូវការលុយបន្តអូតែវាថោកជាងតក្កដាណាស់អ្នកមីងខ្ញុំប្រាប់ត្រង់ទៅខ្ញុំត្រូវការលុយព្រោះខ្ញុំអត់នៅស្រុកខ្មែរទៀតទេណាអូនចាអញ្ចឹងខ្ញុំព្រមព្រៀងតាមតម្លៃអ្នកមីងដាក់ឲ្យណាចាមិញអញ្ចឹងយាយធ្វើកិច្ចសន្យាកក់លុយអស់អូអូនមិនបាច់ទេអូនព្រោះខ្ញុំដឹងថាអូនទិញប្រកបណាស់ណាត់គ្នាទេប្លង់តែម្ដងទៅណាអូនចន្ទ្រាចនេះអ្នកនាងឃ្លានអត់ដូចជាប្រឡប់ហើយណាអត់ទេនេះលោកដណ្ណាឃ្លានណាខ្ញុំអត់តន់ឃ្លានទេនេះមិនគួរជឿសោះណាផាប់ផ្ទះនឹងទីតាំងល្អបែបហ្នឹងគេលក់តម្លៃថោកចឹងសិនអេសង្ឃឹមថាមេឃថ្ងៃនេះអត់ភ្លៀងចុះណាលោកដណ្ណានេះលោកមានដល់អត់ថាលោកសមោគេត្រឡប់មកធ្វើការវិញទៅពេលណាខ្ញុំអត់ដឹងទេតើតែម្ដាយគេចេញពីប៉ែតទៅដឹងអញ្ចឹងខ្ញុំទៅរកគេនៅប៉ែតទៅល្អអត់ម្ដាយគេឈឺខ្ញុំថាអ្នកនាងបាច់តន់ទៅទេតែខ្ញុំខ្លាចម្ដាយគេគិតពីខ្ញុំបាត់ណាដល់ថ្ងៃធ្វើការសបោត្រូវតែមកធ្វើការនេះអ្នកនាងនៅនឹកគេខ្លាំងមែនទេសួរពិតមែនទេពិតមែនសំណួរពិតជាគ្មានហេតុផលសោះមែនតាខ្ញុំជួយមិនបានទេគឺខ្ញុំពិតជាឈឺចិត្តខ្លាំងពេលដែលដឹងថាចន្ទ្រានៅតែស្រឡាញ់សបោនោះតែលោកសប្បាយចិត្តបានណាព្រោះខ្ញុំមិនទាន់ស្រឡាញ់អ្នកណាទេ
មែនខ្ញុំតែងតែគិតថានឹងបានពាក្យឬពាក្យនេះនៅថ្ងៃណាមួយលោកតារាកុំខឹងខ្ញុំណាព្រោះតែខ្ញុំនៅរៀងចាខ្ញុំខ្លាចណាស់សន្យាខ្ញុំនឹងសន្យាជាមួយអ្នកនាងចន្ទ្រាជឿខ្ញុំទៅណែតែមិនមែនជាពេលនឹងទេណាចន្ទ្រានេះអ្នកនាងមិនស្រឡាញ់ខ្ញុំដូចដែលខ្ញុំស្រឡាញ់អ្នកនាងមែនទេឬក៏អ្នកនាងនៅតែស្រឡាញ់សម្បូរលោកតារាក៏ដឹងថាមិនមែនទេចុះហេតុអីអ្នកនាងដឹងពីខ្ញុំគ្រប់យ៉ាងខ្ញុំអាចដឹងពីអ្នកនាងគ្រប់យ៉ាងអត់បានមែនទេខ្ញុំនេះពិតជាល្ងង់ណាស់មែនទេចន្ទ្រាថានិយាយអីអញ្ចឹងស្ដាប់ខ្ញុំណាលោកឡានសិនទៅអត់ប្រលត់ឡានលោកឡានសិនទៅនាំតែអស់សាងទេណាមួយខូចបរិស្ថានទៀតខ្ញុំជូនចន្ទ្រាទៅផ្ទះវិញដល់ខ្ញុំណាខ្ញុំអត់ប្រលត់ឡានលោកដារ៉ាស្រឡាញ់ខ្ញុំមែនអត់អញ្ចឹងលោកដារ៉ាមិនមើលស្រឡាញ់ខ្ញុំតែម្ខាងទេណាបើខ្ញុំខកចិត្តម្ដងទៀតខ្ញុំប្រហែលជាមិនស្រឡាញ់ខ្ញុំរហូតដល់ខ្ញុំខ្លាចតែគ្រាក្រោយវៃវៃក៏បានផ្លាស់ប្រាក៏ស្រឡាញ់លោកដារ៉ាវិញដូចគ្នាក្រុមតែការស្រឡាញ់លោកនេះខ្ញុំទៅតែប្រុងប្រយ័ត្នបំផុត
ព្រោះរហូតតែខ្ញុំប្រកាសក្នុងចិត្តមែនតើកន្លងមកខ្ញុំវាឈឺច្រើនណាស់ពេលនេះខ្ញុំមិនចង់ឲ្យវាខំម្ដងទៀតនោះទេបើខំម្ដងទៀតមែនខ្ញុំប្រហែលជាមិនដឹងទេលោកណាលោកជាចាក់លើស្នេហាវាអត់បើលោកជាចាក់ខ្ញុំក៏ជាចាក់ដែរចន្ទ្រាចោះនៅពេលនេះសូមផ្ដល់កម្លាំងចិត្តឲ្យខ្ញុំវិញផងបានមិនដឹងទេបងតាមយ៉ាងថាមិនឆាប់រហ័សពេកនោះទេណាខ្ញុំអាចរងចាំអ្នកនាងបានតែសូមឲ្យខ្ញុំនេះទុកចិត្តផងនេះកុំឲ្យខ្ញុំចាំអ្នកនាងដោយតែទេស្អាត